លេនមិនថងបងប្អូនអានេះផ្កាវាផ្កាមុនផ្លែនេះផ្កាមុនផ្លែនេះផ្កាក្រោយនេះមើលសភាពកាឡាវាវានៅរីកអត់ទាន់អស់ហើយអានេះវាចាប់ផ្ដើមរីកចិត្តអស់ហើយវាចាប់ផ្ដើមអ្នកឡើងកម្ៅកម្ៅតាមច្អូបឡានេះអាហ្នឹងរៀងចាស់ហើយហើយតងវាស្ដងវាក៏វាចាប់ផ្ដើមរីកធំដែរនេះអានេះនៅណាអានេះវាផ្កាក្រោយអានេះផ្កាមុនបងប្អូនសភាពត្រេនដែលសបកស្ដើងសាច់ក្រាស់ក្របទូចនេះបងប្អូនមើលកាឡាវាហើយត្រេនខ្មែរយើងគឺបន្លាតូចតូចអញ្ចឹងអត់បន្លាធំទេហើយបន្លាវាស្អាតនេះគេអត់បងប្អូនស្អែកមានសាម៉ៅស្រួយមានតិចតួយបងប្អូនណាបងប្អូនណាត្រូវការអាចឆាតកំងមុនបានណាបងប្អូនណាអានេះសាម៉ៅស្រួយខ្ញុំមានតែបន្តិចឯនេះបងប្អូនបងប្អូនណាត្រូវការអាចតាក់តងបានណានេះសាម៉ៅស្រួយទាំងអស់បងប្អូនណា អូបើបងប្អូនអរគ្នាមកមេឃនេះមេឃនេះទូចប៉ិនមេដៃមិនបានប៉ិនមេដៃពីរផ្លែហើយមេឃហ្នឹងអត់មានលឹកទៀតមើលងាប់អស់មេឃលឹក និយាយថាបងប្អូនអាតរេនខ្ញុំបានប៉ុណ្ណេះបងប្អូនច្រើនដែរមួយដើមដើមខ្លះដើមខ្លះផ្លែតិចដើមខ្លះផ្លែច្រើនតាមដើមបងប្អូនដើមនេះផ្លែច្រើនបានប៉ុណ្្នឹងហើយនេះប៉ុណ្ណេះចិត្តបានបេះលក់អើយដើមខែ5ហ្នឹងបានបេះលក់អើយបងប្អូន តាំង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  ចុះហែក1 2 3អូ អូមកវាហាត់ប្រែន អូយហឹងឈើតាស៊ីអូឆ្ងាញ់ ឆៅ បងប្អូនសភាពត្រេនដែលសបកស្ដើងសាច់ក្រាស់ក្របទូចនេះបងប្អូនមើលកាឡាវាហើយត្រេនខ្មែរយើងគឺបន្លាតូចតូចអញ្ចឹងអត់បន្លាធំទេហើយបន្លាវាស្អាតនេះគេអត់ ហើយនេះមកចង់និយាយរឿងតរេបន្តិចភាសាអ្នកខ្លះនិយាយមកណាណៃដូចសិស្សបាត់បសោត4 10ឆ្នាំ20ឆ្នាំនេះមកសអីណាណៃអូសាហាវតរេនធ្វើចេះចេះចេះដល់ពេលឃើញតរេនយើងជាប់មកលោបមើលតែមកលោបមើលតរេនយើងរហូត គេឆ្ងល់គេត្រែងខ្លួនឯងធ្វើអត់ជាប់មានអីហើយសបើកសត10 20ឆ្នាំកម្លាំងកម្លាំងមកសួរយើងប្រើថ្នាំអីប្រើអីហើយបើកសត10 20ឆ្នាំតែផ្កាធ្វើអត់ចេញធ្វើអត់ចេញស្មើអញ្ចឹងសើអ្នកបច្ចេកទេសខ្លាំងខ្លាំងចុងក្រោយមកលោបមើលយើងឃើញយើងផ្លែធំធំ នេះនេះហើយមកសួរយើងដែរ